អ្នកនរគ្នាហើយឥឡូវយើងចាប់ដើមមកធ្វើការបើកនៅកដោដែលយើងស៊ីមេបានហើយកដោនេះមានចាំងកោសំដែរតើតើនឹងកដោ goal ហើយនឹងកដោ experience កដោ goal ប្រហែលជាមានប្រហែលជាបាក់30 1 2 3 4 5 1 2 3 4 5 5 5ដង25 25បង2 27ចឹងថាកដោ goal យើងមានប្រហែលជា27ហើយកដោ experience ក៏មានច្រើនហើយយើងស្គាល់ពេលនៅពេលដែលយើងបើកយើងអាចទាញបានប្រហែលចូលជា 70% ចឹងយើងស្គាល់ថាអាចឡើង 30% បើសិនជាកណ្ដាលយើងបើកឲ្យ random បានកដោដែលមាន experience 10 លានហើយសូមបញ្ជាក់តិចណា hero នេះ hero របស់អ្នកដែលនៅក្នុង team ជាមួយខ្ញុំទេមិនមែនជា hero របស់ខ្ញុំទេហើយដោយសារគាត់ស៊ីបានកដោច្រើននេះគាត់ស៊ីតែ2ថ្ងៃទេគាត់ស៊ីតែ2ថ្ងៃដោយសារពេលគាត់ស៊ីគាត់ធ្វើគាត់ខាងប៉ានៅប៉ាES ហើយជាមួយនឹង TC ដល់ពេលអញ្ចឹងគាត់ស៊ីបានច្រើនមែនតើអានេះបើតាមអ្វីដែលខ្ញុំសួរគាត់ឯណាមានថាគាត់ស៊ីរហូតដល់ថ្នាក់គាត់ថាអត់មានខីស៊ីមួយថ្ងៃ200ខីស៊ីខ្ទេចគ្មានសល់ទេតែវាពិបាកបាទត្រង់ថាយើងអ្នកអត់ចេះកាំងដូចគេហើយវាពិបាកហើយណាមួយចំពោះប៉ា WB នេះវិញវាងាយស្រួលក្នុងការកាំងមែនតើដោយសារវាមាន skill load ចាក់អញ្ចឹង skill load ចាក់ដល់ពេលដែលឃើញគេកាំងដល់ពេលដែលឃើញ hero ដែលគេស៊ីមេនៅក្នុងប៉ាក់ឬក៏នៅក្រៅក្រុងគេធ្វើ air ឬក្រៅក្រុងអីគាត់អាចដូចពី KB design ហើយធ្វើ skill load កាំងចាក់គេដល់ពេលអញ្ចឹងវាធ្វើឲ្យ hero គាត់បានលោតទៅកន្លែងកាំងនឹងកើតហើយនេះស្រួលក្នុងការធ្វើមែនតើអូខេឥឡូវយើងចាប់តាមបាទអូខេចាំមើលបើទាំងអស់ random man ដូចជាមានតែ1000ទេសោះ set អឺ1001អូខេអឺវា random man 1001នេះសរុបអ្វីដែលយើងចាប់បានអូខេនេះឃើញទេដំបងក្បាលដំបងនឹងល្អបន្តិច200បន្ទាប់មក50 20 100អូអានេះប្រហែលជាវាអាចកណីវា random ចូលយើងបើកប្រហែលជាល្បាក់ជាជិត20ដងវា random 27អញ្ចឹងក្រោទី25បាន1000 gold ប្រហែលជាវា random មកហើយទេប៉ុន្តែគាត់ចង់និយាយថាវាបានធ្វើសមដែរឥឡូវយើងបើក experience មើល 40% បាប់មើលអឺយើងបើកហើយចាំយើងមើលតាមក្រោយថាវាបានប៉ុន្មានណាโอเค4 10 10 4សបោតា4ពីច្រើន4អានេះមែនមលៀនអឺអានេះក៏មលៀនដែរផ្សំមលៀនដែរ2លៀន4 4 4 2លៀនមលៀនមលៀន2លៀនអត់មាន10លៀនមួយសោះ2លៀនអូខេចំពោះ experience អត់បានដល់ទេបាន 20% យើងអញ្ចឹងឡើងបាន 10% ដែរប៉ុន្តែគាត់ថា goal យើងបានចាំគួសមតិចដូចថាវា random នឹងធ្លាក់ goal 100លៀនច្រើនពេល experience ធម្មតាពេល C ខ្ញុំធ្លាប់ C បាន5លៀនម្ដងហើយអ្នកនៅក្នុង group មួយខ្ញុំធ្លាប់ C បាន10លៀន2ដងអញ្ចឹងមានថាវាអាចកាំងបានតែ10លៀនហ្នឹងវាអត់មានឡើងទៅមុខនេះទេហើយអូខេតាក់ទងនឹងការយើងបើកដោ experience ស្ដាប់នៅកោថ្មីមានតែប៉ុណ្្នឹងឯណាហើយចំពោះការស៊ីកាំងមេឥឡូវអត់ចេះទេចាំចាប់បាន2ហ្នឹងឯងចំពោះខ្ញុំចង់ធ្វើបង្ហាញអ្នកនរគ្នាហើយប៉ុន្តែចំពោះអ្នកលេងប៉ាក់ WB ដែលខ្ញុំប្រាប់ចឹងបើយើងចង់ធ្វើកាំងយើងអាចប្រើ skill លោតចាក់គេហ្នឹងអាហ្នឹងកាំងយើងឯងហើយកដោដល់ពេលយើងប្រើ skill លោតចាក់គេមិនប្រកាសថាគេអ្នកនៅក្នុងអត់វ័យណាបន្តែបើគេនៅក្នុងគេស្គាល់យើងអូខេអានឹងអាចនៅមួយគេមួយឯងស៊ីមួយគេមួយឯងអញ្ចឹងណាអូខេអ្នកនរគ្នាចំពោះការបើកប្រអប់ដែល CP Boss មានតែប៉ុណ្្នឹងឯងអរគុណបាយបាយ